រាជរដ្ឋាភិបាលគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតលេខ20សជុណជួនចំពោះឯកឧត្តមសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិក្នុងនាមគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតខ្ញុំមានកិត្តិយសសូមជម្រាបជូនឯកឧត្តមជ្រាបថាគិតមកដល់ពេលនេះការរៀបចំដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5នៃរដ្ឋសភាទោះបីមានការរារាំងរំខានដល់ការប្រើប្រាស់សិទ្ធិក្នុងការបោះឆ្នោតរបស់ប្រជាពលរដ្ឋនៅកន្លែងខ្លះក្តីប៉ុន្តែជាទូទៅដំណើរការនេះបានប្រព្រឹត្តទៅចប់ចុងចប់ដើមប្រកបដោយបរិយាកាសសន្តិសុខនិងសណ្តាប់ធ្នាប់ល្អប្រសើរពុំមានឧបសគ្អ្វីកើតឡើងធំដុំធ្វើឲ្យជាឥទ្ធិពលមិនល្អដល់ការបោះឆ្នោតឡើយរាប់តាំងពីមុនពេលបើកយុទ្ធនាការឃោសនាបោះឆ្នោតក្នុងពេលឃោសនាបោះឆ្នោតថ្ងៃស្ងាត់ស្ងៀមនិងថ្ងៃបោះឆ្នោតទី28ខែកក្កដាឆ្នាំ2013ផងការកត់សម្គាល់គួរជាទីមោទនភាពរបស់ជាតិនោះគឺគ្រប់កម្មវិធីទាំងអស់រាប់ទាំងការជួបប្រជុំសមាជិកគណៈបកនយោបាយឬការដង្ហែក្បួនឃោសនាតូចធំត្រូវបានប្រព្រឹត្តទៅតាមកម្មវិធីក្រុងទុកប្រកបដោយសវត្ថិភាពគ្មានអំពើឃាតកម្មនយោបាយនិងហិង្សានយោបាយដែលនាំឲ្យបាត់បង់ដល់អាយុជីវិតមនុស្សគ្រោះថ្នាក់និងមហន្តរាយនានាដល់សង្គមជាតិលើកលែងតែមានការប៉ះទង្គិចតិចតួចក្នុងពេលក្បួនហែឃោសនាជួបគ្នាតែប៉ុណ្ណោះប៉ុន្តែក្នុងករណីទាំងនេះក៏ត្រូវបានអាជ្ញាធរមានសមត្ថកិច្ចនិងភ្នាក់ងារសន្តិសុខបោះឆ្នោតធ្វើការសម្របសម្រួលបានទាន់ពេលវេលាទោះបីលទ្ធផលនៃការបោះឆ្នោតត្រូវបានគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានប្រកាសជាបឋមក្តីក៏សហគមន៍អន្តរជាតិមួយចំនួនរួមមានសហរដ្ឋអាមេរិកសហភាពអឺរ៉ុបចិនកូរ៉េថៃហុងគ្រីបង់ក្លាដេសអង្គការសន្និសីទអន្តរជាតិនៃគណៈបកនយោបាយអាស៊ីអង្គការចលនាប្រជាធិបតេយ្យនិយមកណ្ដាលអន្តរជាតិអាស៊ីប៉ាស៊ីហ្វិកដែលហៅកាត់ថា ICAP CAPD បានធ្វើសេចក្តីថ្លែងការណ៍បញ្ជាក់ថាការបោះឆ្នោតបានដំណើរការទៅដោយសេរីយុត្តិធម៌និងសន្តិសុខល្អអាស្រ័យហេតុនេះដើម្បីបន្តថែរក្សាសន្តិសុខសណ្តាប់ធ្នាប់និងសុវត្ថិភាពសង្គមនៃព្រះរាជាណាចក្រកម្ពុជាយើងឲ្យស្ថិតនៅក្នុងស្ថានភាពល្អប្រសើរដែលជាលក្ខខណ្ឌចាំបាច់សម្ដៅធានាបាននូវនិរន្តរភាពជីវភាពសង្គមសេចក្តីសុខសេងសានរបស់ប្រជាពលរដ្ឋនិងដំណើរការវិវត្តរីកចម្រើនរបស់ប្រទេសជាតិជៀសវាងបាននូវការប្រទូសរាយឬអសន្តិសុខណាមួយជាយថាហេតុនាំឲ្យមានហានិភ័យដល់ប្រទេសជាតិយើងគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សូមសំណូមពរឯកឧត្តមដូចតទៅ1យើងទទួលស្គាល់ថាការទៀមទាតវ៉ានានាតកតងទៅនឹងដំណើរការនៃការរៀបចំការបោះឆ្នោតគឺជាសិទ្ធិរបស់គណៈបកនយោបាយប៉ុន្តែស្នើសុំឯកឧត្តមចាត់ចែងឲ្យបានស្របទៅតាមច្បាប់ជាធរមានពិសេសច្បាប់ស្ដីពីការធ្វើបាតកម្មដោយសន្តិវិធីក្នុងករណីដែលមានការចាំបាច់បំផុតនោះការប្រមូលផ្ដុំប្រជាពលរដ្ឋគួរត្រូវបានរៀបចំឡើងនៅទីលានប្រជាធិបតេយ្យ2ស្នើសុំឯកឧត្តមចាត់តាំងមន្ត្រីបង្គោលដែលទទួលការងារសន្តិសុខសណ្ដាប់ធ្នាប់ផ្ញើឈ្មោះនិងអាសយដ្ឋានតាក់ទងមកគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតសម្ដៅងាយស្រួលក្នុងការទំនាក់ទំនងសហការគ្នាបានល្អដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពពេលមានការជួបជុំឬប្រមូលផ្ដុំប្រជាពលរដ្ឋយើងខ្ញុំសូមសម្ដែងនូវក្តីសង្ឃឹមយ៉ាងមុតមមថាឯកឧត្តមប្រធាននឹងយោគយល់ព្រមទាំងបង្កលក្ខណៈសហការល្អដើម្បីឲ្យគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតបំពេញបេសកកម្មជាប្រវត្តិសាស្ត្ររបស់ជាតិ
បានប្រកបទៅដោយជោគជ័យដើម្បីជាឧត្តមប្រយោជន៍និងសេចក្តីថ្លៃថ្នូររបស់ជាតិយើងសូមអាយឧត្តមទទួលនៅការរាប់អានអំពីខ្ញុំធ្វើនៅភ្នំពេញថ្ងៃទី31ខែកក្កដាឆ្នាំ2013ប្រធានគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតហត្ថលេខានិងត្រាសខេង